មានសមាលីដែលគាត់ថ្ងៃនេះជាថ្ងៃសេរីសួស្តីចាជាថ្ងៃខួបកំណើតរបស់បងអញ្ចឹងក្នុងនាមប្អូនជាប្អូនស្រីហើយជាមិត្តសម្លាញ់បងរយពាន់ឆ្នាំចាប្អូនសូមជូនពរដល់បងស្រីដែរនៅក្នុងថ្ងៃខួបកំណើតសូមឲ្យបងស្រីមានសុខភាពល្អបរិបូរណ៍ទោះជាមានអាយុវ័យជាច្រើនប៉ុណ្ណាក៏ដោយក៏សូមឲ្យសម្រស់នៅតែស្រស់ស្អាតរហូតហើយមានអាយុយឺនយូរណាចាចាជាកិត្តិយសនេះដែរនាងខ្ញុំក៏សូមជូននៅចម្រៀងចាហើយក៏សូមក្រុមជើងបងចាបងប្អូនទាំងអស់សូមជើងឡើងរាំចាបងមិនស្រឡាញ់បងដោះលែងអស់ចោលកុំយកស្នេហ៍មិនពេញមកចងរឹតអរ៉ាបើប្រាជ្ញាបរិសន្ធតែខំស្មោះជីវិតអើយរងទាំងនេត្រាអង្គសង្ឃឹមព្រួបួបអូនសងចិត្តមំភ្លេងស្នេហ៍នៅរួតលំកៃអូនចង់មានសេរីពួកក្នុងបែបតងសូមអង្វរលួនលងបងឲ្យឈប់ចងពីត្រង់ធ្វើໄວក្តីស្នេហ៍មិនស្មោះរួមសូមរងនឹងគ្នាសូមងងដល់ប្រជាវាសូមមេត្តាដល់លេញូនតើណាអូនតើលេញូនតើលេញអូនតើលេញអូនតើព្រមធ្វើវិញក្តីស្នេហ៍មិនស្មោះរួមមិនចូលសូមរងនឹងគ្នាសូមងវដល់ប្រជាវាសូមមេត្តាដល់លែងយូនតើលែងអូនតើលែងយូនតើលែងអូនតើលែងអូនតើលែងអូនតើលែងបងឯង
ងចាអរគុណឆ្លៃមកលៀមបាទស្ងៀមតែឈាមតែ
help my papa's channel grow. Please subscribe. Thank you.